ជំរាបសួរបងប្អូនជនរួមជាទីគោរពថ្ងៃនេះគឺជាថ្ងៃពុធ១រោចខែបឋមមាសាឆ្នាំមមែសពស័កពុទ្ធសករាជ២៥៦៣ត្រូវនៅថ្ងៃទី១ខែកក្កដាគ្រិស្តសករាជ២០១៥នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតាមដានទស្សនាព័ត៌មានសង្ខេបនៃថ្ងៃនេះដូចតទៅ ក្នុងរដ្ឋាភិបាលប្រកាសចំហអនុម័តច្បាប់ស្របពេលបកក្រៅរដ្ឋាភិបាលមិនយល់ស្របចំពោះច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលលោកអ្នកនាងជាទីមេត្រីគណៈបកសង្គ្រោះជាតិនៅតែប្រកាសចំហថានឹងមិនលើកដៃបោះឆ្នោតអនុម័តសេចក្តីព្រៀងច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលឡើយទោះជាមានការពិភាក្សាក្តីនេះ បាទតាមលោកអ៊ុំសំអាននំណារិកគណៈបកសង្គ្រោះជាតិមណ្ឌលសៀមរាបបានឲ្យដឹងនៅក្នុងសន្និសីទកសែតខ្លីមួយបន្តពីបញ្ចប់កិច្ចប្រជុំគណៈកម្មការពិភាក្សានិងស្រាវជ្រាវសេចក្តីព្រៀងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនេះលោកអ៊ុំសំអានបានបន្ថែមថាមូលហេតុដែលគណៈបកសង្គ្រោះជាតិនិងមិនអនុម័តច្បាប់នេះពីព្រោះតំណាងរាស្ត្រមកពីគណៈបកនេះយល់ឃើញថាច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនេះ មានការរដ្ឋបတ်សេរីភាពរបស់សមាគមអង្គការយ៉ាងខ្លាំងដែលវាជាផលប៉ះពាល់ទៅដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកអ៊ុំសំអានបន្តថាប្រសិនបើនៅពេលនេះគណៈបកប្រជាជនកម្ពុជានៅតែអនុម័តច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដោយសម្លេងតែមួយបកទៀតនោះនៅឆ្នាំ២០១៨ពេលដែលគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតគណៈបកនេះនឹងធ្វើវិសោធនកម្មលើច្បាប់នេះឡើងវិញឲ្យបានសមស្របទៅនឹងការ សមាគមនិងអង្គការមិនមានរដ្ឋាភិបាលនឹងគឺជួយច្រើនទៅដល់រដ្ឋាភិបាលហើយរិគុណដើម្បីស្ថាបនាហើយបើសិនយើងបិទមាត់គេកុំអោយគេរិគុណអានឹងមិនមានជាសង្គមប្រជាធិបតេយ្យគឺសង្គមផ្ដាច់ការទៅវិញទេបើសិនជានៅពេលខាងមុខនេះនៅពេលដែលគណៈបកប្រជាជនគាត់លើកដៃដើម្បីអនុម័តសេចក្តីព្រៀងច្បាប់នេះខ្លះទៅជាច្បាប់នៅពេលដែលគណៈបកសង្គ្រោះជាតិឆ្នះឆ្នោតអនុម័តក្រោយនេះឆ្នាំ២០១៨នេះយើងនឹងធ្វើវិសោធនកម្មទៅលើ
ព្រឹកមិញនេះគណៈកម្មការចំនួន3របស់រដ្ឋសភាគឺគណៈកម្មការមហាផ្ទៃការពារជាតិនិងមុខងារសាធារណៈដែលជាគណៈកម្មការទី4និងគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិឃោសនាការនិងព័ត៌មានដែលជាគណៈកម្មការទី5រួមទាំងគណៈកម្មការនីតិកម្មនិងគណៈកម្មការយុតិធម៌ដែលជាគណៈកម្មការទី6បានធ្វើការជួបប្រជុំគ្នាដើម្បីពិភាក្សាលើសេចក្តីព្រាងច្បាប់នេះ ដើម្បីពិភាក្សាលើសេចក្តីព្រាងច្បាប់នេះដំណើររៀបប្រឆាំងក៏ហៅលោកសុកអានមកបំភ្លឺរឿងកិច្ចព្រមព្រៀងអាកាសយានដ្ឋានតាមការចុះផ្សាយរបស់គេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយឲ្យដឹងតាមរយៈដំណើររៀបគណៈបក្សសង្គ្រោះជាតិលោកសុនឆៃបានកោះអញ្ជើញលោកសុកអានរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីឲ្យចូលបំភ្លឺនៅក្នុងរដ្ឋសភាពាក់ព័ន្ធការមិនឆ្លើយនឹងសំណើសុំកិច្ចព្រមព្
khát bỏng. Kể hát tâm phố xâm lý này bởi chết thập ở tại VOD đồ đài ní, bác bình chí ở đồng bằng thêm tiết tạm bởi dạ lục xôn cháy, bàn bạp cả bị thay chăn thá. Lục bàn đã lý khách tờ rõ sắp hiệu rùi hái, cả bị thay sọc sạp đà môn, đảm bầy xôm ơi có hình trên lục sọc án một bóng phư lưu kích bóng bình ní. Lục bàn tỏ thá, không lý khách nú, lục có tiêm tiết ở lục sọc án, bình dụ bị bóng rám rồi bỏ tí sẽ cả cả nạ rộp mình trầy cả bị bê thamay thamay ní. ដែលបញ្ជាឲ្យមន្ត្រីរាជការត្រូវសុំការអនុញ្ញាតពីថ្នាក់ដឹកនាំរបស់ខ្លួនមុននឹងឆ្លើយបំភ្លឺទៅគណៈកម្មការនានារបស់រដ្ឋសភាលោកបន្តថាលោកក៏ចង់បញ្យលលោកសុកអានអំពីកតាបកិច្ចដែលសមាជិករដ្ឋាភិបាលត្រូវតែឆ្លើយតបទៅនឹងលិខិតរបស់ដំណើររាលោកសុនឆៃឲ្យដឹងទៀតថាលោកក៏ក្រុងរៀបចំលិខិតដាក់ទៅក្រុមហ៊ុនបារាំង វៀតណាមថ្កោលទោសបក្សសង្គ្រោះជាតិដឹកនាំយុវជនពីនិតព្រំដែនបង្កឲ្យមានហិង្សាលោកអ្នកនាងជាទីមេត្រីបើយោងតាមព័ត៌មានព្រំដែនពីគេហទំព័រ ផ្ទុយទៅវិញនៅថ្ងៃទី30ខែមិថុនាក្រសួងការបរទេសវៀតណាមបានជិញលិខិតថ្កោលទោសគណៈបក្សសង្គ្រោះជាតិដែលដឹកនាំប្រជាពលរដ្ឋព្រះសង្ឃទៅពិនិត្យមើលព្រំដែនដែលមានការប៉ះទង្គិចគ្នារវាងពលរដ្ឋទាំងពីរទៅវិញតើក្រសួងការបរទេសវៀតណាមបានចេញប្រតិកម្មនឹងថ្កោលទោសដោយមិនដេកខ្លះក្រសួងការបរទេសវៀតណាមបានចេញប្រតិកម្មជាផ្លូវការដោយថ្កោលទោសគណៈបក្សសង្គ្រោះជាតិចំពោះការដឹកនាំពលរដ្ឋព្រះសង្ឃ ទៅពីនិតព្រំដែនខ្មែរវៀតណាមនៅខេត្តស្វាយរៀងដែលមានការប៉ះទង្គិចគ្នាកាលពីថ្ងៃទី28ខែមិថុនាគេហទំព័រអសិសរេដដាលនេះបានលើកឡើងឲ្យដឹងតាមរយៈការឆ្លើយតបនឹងបញ្ហានេះដំណារីនឹងជាអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិលោកយ៉ែមពញរិទ្ធមានប្រសាសន៍ថាដំណារីគណៈបក្សសង្គ្រោះជាតិព្រះសង្ឃយុវជនកម្ពុជាមិនមែនជាជនជ្រុលនិយមដោយការចោទប្រកាន់របស់វៀតណាមនោះទេព្រះសង្ឃដំណារីយុវជនខ្មែរគ្រាន់តែចង់ទៅ ចុះពីនិតមើលព្រំដែនក្នុងទឹកដីខ្មែរប៉ុណ្ណោះហើយបើការបោះបង្គោលព្រំដែននោះមានដំណាភៀបហេតុអីក៏ចាំបាច់ស្ទាក់ដំណើរនេះធ្វើអីសូមទៅមើលទៅលើរូបភាពតើទាហានវៀតណាមមានកាន់កំភ្លើងឬអត់មានកាន់ដំបងឬអត់តើយុវជនខ្មែរដែលចូលរួមទាំងប៉ុន្មានគាត់មានអាវុធឬក៏អត់ដូច្នេះការចោទប្រកាន់នេះមិនត្រឹមត្រូវទេ កាលពីថ្ងៃទី23មិថុនាមន្ត្រីនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រមានប្រសាសន៍ថាតំបន់ដែលប៉ះទង្គិចគ្នានោះគឺគណៈកម្មការព្រំដែននៃប្រទេសទាំងពីរមិនទាន់ដោះស្រាយចាប់នៅឡើយទេហើយក្រសួងការបរទេសកម្ពុជាក៏ធ្លាប់ធ្វើកំណត់ទូតទៅវៀតណាមដែរទោះយ៉ាងនេះក្តីលោកសោកស្ដាយនឹងថ្កោលទោសចំពោះការប្រាអំពើហិង្សានៅជិតតំបន់ព្រំដែននោះ លោកកាសសរសើរចំពោះស្មារតីស្នេហាជាតិរបស់ពលរដ្ឋខ្មែរក្នុងការការពារព្រំដែននិងបរណភាពទឹកដីប៉ុន្តែការប្រើហិង្សានិងអាវុធរឹតតែធ្វើឲ្យមានបញ្ហាស្មុគស្មាញមិនអាចដោះស្រាយបានលោកខៀវសុភ័ក្របន្តថាមានតែការចរចាតាមច្បាប់អន្តរជាតិទេដែលអាចដោះស្រាយបានប្រយោជន៍ជាតិរៀងខ្លួន
ការពីថ្ងៃទី 28មិថុនាលោកថៃសេដ្ឋានាយកប្រតិបត្តិសហគមន៍ខ្មែរកម្ពុជាក្រោមសហការជាមួយនឹងសម្ព័ន្ធយុវជនខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យដឹកនាំយុវជនព្រះសង្ឃដំណើររៀងនឹងពលរដ្ឋប្រមាណ200អង្គនឹងនេះទៅពិនិត្យបង្គោលព្រំដែនលេខ 203ត្រង់ចំណុចភូមិធ្លកឃុំថ្នោតស្រុកកំពង់រោចក្នុងខេត្តស្វាយរៀងដែលគេសង្ស័យថាវៀតណាមរំកិលចូលដីខ្មែរប្រមាណ10គីឡូម៉ែត្រពីបង្គោលចាស់ចំណុចព្រំដែននេះគឺ
ពេលដែលពលរដ្ឋនឹងកងទ័ពវៀតណាមរារាំងពលរដ្ឋខ្មែរមិនអោយទៅមើលទីនោះក្រោយការប៉ះទង្គិចដោយវាគ្នាទៅវិញទៅមកមានពលរដ្ឋខ្មែររងរបួសជាង 10នាក់និងវៀតណាមរបួស 7នាក់កាលពីថ្ងៃទី ជាតំបន់ជីវៈចម្រុះសំខាន់បំផុតក្នុងចំណោមតំបន់ជីវៈចម្រុះទាំង10ក្នុងលោកក្រឡេកមកឯព័ត៌មានបរិស្ថានពីគេហទំព័រថ្មីៗបានចុះផ្សាយឲ្យដឹងថាតំបន់ព្រៃឡង់ជាគំរូដ៏អស្ចារ្យមួយនៃតំបន់ទំនាបព្រៃស្រោងតំបន់ឥណ្ឌូភូមាហើយក៏តំបន់ជីវៈចម្រុះដ៏សំខាន់បំផុតមួយក្នុងចំណោមតំបន់ជីវៈចម្រុះសំខាន់ទាំង10នៅលើពិភពលោកនេះជាការអះអាងរបស់ទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍ USAID យោងតាមសេចក្តីប្រកាសព័ត៌មានរួមរបស់ USAID និងអង្គការអភិរក្សអន្តរជាតិចេញផ្សាយនៅថ្ងៃទី 30 មិថុនានេះតាមរយៈគម្រោងគាំទ្រព្រៃឈើនិងជីវៈចម្រុះរបស់ USAID បានរកឃើញថាមានប្រភេទសត្វនិងរុក្ខជាតិកំពុងរស់នៅជាង 1000 ប្រភេទនៅតំបន់ព្រៃឡង់សត្វនិងរុក្ខជាតិរកឃើញទាំងអស់មានរុក្ខជាតិ 530 ប្រភេទថនិកសត្វ 60 ប្រភេទសត្វស្លាប 226 ប្រភេទអូរ៉ង់កសត្វ និងថលជលិក 67 ប្រភេទជាមួយនឹងការស្រាវជ្រាវនេះរដ្ឋបាលព្រៃឈើអាចរៀបចំដំណើរព្រៀងអនុក្រឹត្យដើម្បីដាក់ទំហំព្រៃដី 300,000 ហិកតារបស់ព្រៃឡង់ជានិបន្ទការពារគេហទំព័រថ្មីៗដដែលនេះបានបង្ហាញឲ្យដឹងតាមរយៈអ្នកស្រីដ្រាស៊ីហ្វារ៉េនាយកបច្ចេកទេសរបស់អង្គការអភិរក្សអន្តរជាតិបានមានប្រសាសន៍ថាបើទោះបីជាតម្លៃផ្នែកជីវៈចម្រុះលើសឃ្លាំងស្តុកទឹកនិងឱកាសសេដ្ឋកិច្ច ព្រៃឡង់នៅតែរងការកាប់បំផ្លាញដូចជាការកាប់ឈើខុសច្បាប់ការជួញដូរសត្វព្រៃក្នុងអត្រាកើនឡើងខ្ពស់អ្នកស្រីបន្តថាបើសិនគ្មានវិធានការទប់ស្កាត់នោះទេតំបន់ព្រៃដែលមានជីវៈចម្រុះដ៏មានតម្លៃមួយនេះនៅត្រូវបាត់បង់ជារៀងរហូតព្រៃឡង់ស្ថិតនៅភាគខាងលិចទន្លេមេគង្គចំភាគកណ្ដាលនៃប្រទេសកម្ពុជានិងលាតសន្ធឹងលើខេត្តចំនួន 4 គឺក្រចេះកំពង់ធំស្ទឹងត្រែងនិងព្រះវិហារព្រមទាំងស្ថិតនៅលើទីជម្រាលនៃតំបន់ចំនួន 3 ដូចជាស្ទឹងសែនស្ទឹងជីនិតនិងស្ទឹងសៀមបូកនិងជាផ្លូវទឹកបែងចែករវាងបឹងទន្លេសាបនិងអាងទន្លេមេគង្គប្រជាសហគមន៍ជាង 250,000 នាក់ រស់នៅក្នុងភូមិចំនួន 340 ស្ថិតនៅក្នុងនិងតំបន់ជុំវិញព្រៃឡង់ពឹងអាស្រ័យស្ទើរទាំងស្រុងលើព្រៃឡង់នេះ តាមរយៈការប្រមូលក្រវ៉ាញ់ចោតទឹកទឹកមុំព្រៃផ្ដៅឫស្សីនិងផ្លែឈើព្រៃសៀមរំលោភចូលទឹកដីខ្មែរតាមតំបន់ព្រំដែនក្នុងស្រុកអូរជ្រៅខេត្តបន្ទាយមានជ័យយ៉ាងកោឃ្លឿនត្រឡប់មកកាន់ព័ត៌មានព្រំដែនមួយទៀតពីគេហទំព័រមនសិការខ្មែរបានចុះផ្សាយឲ្យដឹងថាចាប់តាំងពីខែឧសភារហូតមក ប្រជាជនសៀមដែលមានការគាំពារពីកម្លាំងសមត្ថកិច្ចការពារព្រំដែនបានចុះមកភ្ជួររាស់ព្រោះស្រូវលើទឹកដីខ្មែរនៅចំណុចក្បែរបង្គោលព្រំដែនលេខ 43 ភូមិព្រៃច័ន្ទឃុំអូបីជាន់ស្រុកអូរជ្រៅដោយគ្មានញញើតអ្វីទាំងអស់លោកកូសុំសារឿតអភិបាលខេត្តបន្ទាយមានជ័យនិងលោកអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យ គ្មានប្រតិកម្មឬចាត់វិធានការទប់ស្កាត់ករណីប្រជាជនសៀមចូលមកភ្ជួររាស់ព្រោះស្រូវលើទឹកដីខ្មែរតាមព្រំដែនក្នុងស្រុកអូរជ្រៅនោះទេចំណែកសមត្ថកិច្ចនគរបាលនិងយោធាការពារព្រំដែនខ្មែរនៅតំបន់ព្រំដែននៃស្រុកអូរជ្រៅបានអះអាងថារហូតមកដល់ពេលនេះគ្មានបទបញ្ជាពីថ្នាក់លើក្នុងការទប់ស្កាត់ ករណីភៀកគីសៀមរំលោភលើអធិបតេយ្យភាពក្នុងបរណភាពទឹកដីខ្មែរតាមព្រំដែននោះទេគេហទំព័រមនសិការខ្មែរដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈប្រភពព័ត៌មានពីមន្ត្រីនគរបាលនិងយោធាការពារព្រំដែននៅក្នុងឃុំអូបៃជាន់ស្រុកអូរជ្រៅបានឲ្យដឹងថាចាប់តាំងពីអំឡុងខែឧសភារហូតមកប្រជាពលរដ្ឋសៀមដែលមានការគាំពារពីតម្រួតនិងទីហ៊ានការពារព្រំដែនបានយកត្រាក់ទ័រមកភ្ជួររាស់លើទឹកដីខ្មែរក្នុង 1 ថ្ងៃ 1 ថ្ងៃ
ី 3 ទៅ 6 គ្រឿង ដោយ គ្មាន ខ្លាច ក្រាច អ្វី ទាំង អស់ មក ដល់ ពេល នេះ ប្រជាជន សៀម បាន ភ្ជួរ រាស់ និង ព្រោះ ស្រូវ លើ ទឹក ដី ខ្មែរ តាម ព្រំ ដែន បាន ជាង 60 ហិកតា ហើយ ចំណែក អាជ្ញា ធរ ស្រុក អូរ ជ្រៅ និង អាជ្ញា ធរ ខេត្ត បន្ទាយ មាន ជ័យ បាន រក្សា ភាព ស្ងៀម ស្ងាត់ ធ្វើ មិន ដឹង មិន ឮ ចំពោះ អំពើ ឈ្លាន ពាន របស់ សៀម មន្ត្រី កិច្ចការ ព្រំ ដែន របស់ រដ្ឋាភិបាល លោក ហ៊ុន សែន គ្មាន ប្រតិកម្ម អ្វី ទាំង អស់ ករណី ប្រជាជន សៀម ចូល មក ភ្ជួររាស់ សាប ព្រោះ ស្រូវ លើ ទឹក ដី ខ្មែរ តាម តំបន់ ព្រំ ដែន ក្នុង ខេត្ត បន្ទាយ មាន ជ័យ អ្នកតាមដានបញ្ហា ព្រំ ដែន ខ្មែរ យួន និង បញ្ហា ព្រំ ដែន សៀម បាន កត់ សម្គាល់ ថា ចាប់តាំង ពី ខែ មេសា រហូត មក ភាគី យួន និង ភាគី សៀម បាន ធ្វើ សកម្មភាព រំលោភ លើ អធិបតេយ្យភាព និង បូរណភាព ទឹក ដី ខ្មែរ តាម តំបន់ ព្រំ ដែន ដោយ គ្មាន ញញើត អ្វី ទាំង អស់ ជាក់ស្ដែង ដី ខ្មែរ តាម ព្រំ ដែន ក្នុង ភូមិ ព្រៃ ច័ន្ទ ឃុំ អូរ 3 ជាន់ ស្រុក អូរ ជ្រៅ ក្បែរ បង្គោល ព្រំ ដែន លេខ 43 ត្រូវ ប្រជាជន សៀម ចូល មក ភ្ជួរ រាស់ សាប ព្រោះ ពូជ ស្រូវ ជាង 60 ហិកតា ហើយ នគរ បាល និង យោធា ការពារ ព្រំ ដែន ខ្មែរ មិន បាន ចាត់ វិធាន ការ ទប់ ស្កាត់ នោះ ទេ ដោយ ពួក គេ អះអាង ថា គ្មាន បញ្ជា ពី ថ្នាក់ លើ ដើម្បី រារាំង អំពើ ឈ្លានពាន ពីន របស់ សៀម ហេតុ នេះ ហើយ ទើប មន្ត្រី នគរ បាល និង មន្ត្រី យោធា ខ្លះ ថត រូប សកម្មភាព ប្រជាជន សៀម ចូល មក ភ្ជួរ រាស់ សាប ព្រោះ ស្រូវ លើ ទឹក ដី ខ្មែរ បង្ហោះ តាម Facebook ដើម្បី ឲ្យ ជន រួម ជាតិ ទាំង ក្នុង និង ក្រៅ ប្រទេស បាន ដឹង ជា សាធារណៈ ជុំ វិញ បញ្ហា នេះ លោកអ្នកនាង ជា ទី មេត្រី ព័ត៌មាន ជាតិ ដែល ជម្រាប ជូន ឲ្យ នាង ខ្ញុំ រស់ សមារ្យា នៅ ពេល នេះ សូម បញ្ចប់ ត្រឹម តែ ប៉ុណ្ណេះ ជា បន្ត ទៅ ទៀត នេះ សូម តាម ដាន ព័ត៌មាន អន្តរជាតិ អង្គការ សហប្រជា ជាតិ និង សហភាព អឺរ៉ុប អំពាវ នាវ ឲ្យ ដោះ លែង និស្សិត ថៃ លោកអ្នកនាង ជា ទី មេត្រី ងាក មក ឯ ព័ត៌មាន អន្តរជាតិ ពី គេហទំព័រ សម្លេង នៃ សហរដ្ឋ អាមេរិក VOA បាន ចុះ ផ្សាយ ឲ្យ ដឹង ថា ទី ភ្នាក់ងារ អង្គការ សហប្រជា ជាតិ 1 និង បេសកកម្ម របស់ សហភាព អឺរ៉ុប ប្រចាំ នៅ ប្រទេស ថៃ កាលពី ថ្ងៃ អង្គារ បាន អំពាវ នាវ ឲ្យ រដ្ឋាភិបាល យោធា ថៃ ដោះ លែង និស្សិត គាំទ្រ លទ្ធិ ប្រជា ធិបតេយ្យ ចំនួន 14 នាក់ ដែល ត្រូវ បាន ចាប់ ខ្លួន និង ចោទ ប្រកាន់ ពី បទ ដឹកនាំ ឲ្យ មាន ការ បះ បោរ នៅ ក្នុង សេចក្តី ថ្លែង ការណ៍ មួយ ការិយាល័យ អង្គការ សហប្រជា ជាតិ ទទួល បន្ទុក ផ្នែក សិទ្ធិ មនុស្ស ប្រចាំ នៅ តំបន់ អាស៊ី អាគ្នេយ៍ បាន អំពាវ នាវ ឲ្យ ថៃ បញ្ឈប់ ការ ចោទ ប្រកាន់ បទ ឧក្រិដ្ឋ នេះ ជា បន្ទាន់ សេចក្តី ថ្លែង ការណ៍ នេះ ប្រឆាំង នឹង ការ ចាប់ ខ្លួន និស្សិត កាលពី ថ្ងៃ ទី 26 ខែ មិថុនា ដែល បាន ធ្វើ បាតុកម្ម ដោយ សន្តិ វិធី នៅ ទី សាធារណៈ កាលពី ប៉ុន្មាន ថ្ងៃ មុន នៅ ឯ វិមាន ប្រជា ធិបតេយ្យ នៅ ទី ក្រុង បាងកក និស្សិត ទាំង នោះ ប្រឈម មុខ នឹង ការ ជាប់ ពន្ធ នាគារ រយៈ ពេល 7 ឆ្នាំ ពី បទ មិន គោរព តាម បម្រាម របស់ រដ្ឋាភិបាល យោធា នៅ ក្នុង ការ ធ្វើ បាតុកម្ម តាម ទី សាធារណៈ និង ការ ប្រមូល ផ្ដុំ គ្នា ដែល ប្រឆាំង នឹង អំណាច រដ្ឋាភិបាល សេចក្តី ថ្លែង ការណ៍ របស់ ការិយាល័យ ឧត្តម ស្នង ការ ទទួល បន្ទុក ផ្នែក សិទ្ធិ មនុស្ស ឬ ហៅ កាត់ ថា OHCHR បាន សម្គាល់ ថា ប្រទេស ថៃ នៅ ក្នុង នាម ជា ភាគី នៃ កតិកា សញ្ញា អន្តរជាតិ ស្តី អំពី សិទ្ធិ ពលរដ្ឋ និង សិទ្ធិ នយោបាយ មាន កាតព្វកិច្ច ក្នុង ការ ប្រកាន់ ភ្ជាប់ សិទ្ធិ នៅ ក្នុង ការ បញ្ចេញ យោបល់ និង សិទ្ធិ នៅ ក្នុង ការ ប្រមូល ផ្ដុំ គ្នា ដោយ សេរី និង សន្តិ ភាព រដ្ឋាភិបាល យោធា ដែល កំពុង កាន់ អំណាច បាន ការពារ ច្បាប់ របស់ ខ្លួន នៅ ក្នុង ការ ហាម ប្រាម ការ ប្រមូល ផ្ដុំ គ្នា ជា លក្ខណៈ នយោបាយ នោះ ថា ជា ការ ចាំបាច់ នៅ ក្នុង ការ រក្សា សន្តិ ភាព ប៉ុន្តែ វិធានការ ការ បង្ក្រាប របស់ រដ្ឋាភិបាល បាន ធ្វើ ឲ្យ មាន ការ រិះគន់ ពី សំណាក់ បច្ចឹម ប្រទេស រួម មាន សហរដ្ឋ អាមេរិក ផង ដែរ បេសកកម្ម របស់ សហភាព អឺរ៉ុប ប្រចាំ នៅ ប្រទេស ថៃ បាន ហៅ វិធានការ នៃ ការ ចោទ ប្រកាន់ ប្រឆាំង នឹង និស្សិត ទាំង នោះ ពី បទ ដឹកនាំ ឲ្យ មាន ការ បះ បោរ ថា ជា ការ វិវត្ត ព្រឹត្តិការណ៍ ដ៏ គួរ ឲ្យ ព្រួយ បារម្ភ គេហទំព័រ នៃ សម្លេង សហរដ្ឋ អាមេរិក VOA ដដែល នេះ បាន បញ្ជាក់ ឲ្យ ដឹង តាម រយៈ លោក Charles Weir គឺ ជា មន្ត្រី ផ្នែក នយោបាយ នៃ គណៈ ប្រតិភូ របស់ សហភាព អឺរ៉ុប ប្រចាំ នៅ ប្រទេស ថៃ លោក Charles Weir ថ្លែង ថា សហភាព អឺរ៉ុប គ្រប់គ្រង សិទ្ធិ នៅ ក្នុង ការ បញ្ចេញ យោបល់ ប្រកប ដោយ សន្តិ វិធី និង អំពាវ នាវ ឲ្យ អាជ្ញា ធរ ថៃ គោរព តាម កាតព្វកិច្ច របស់ ខ្លួន នៅ ក្នុង នាម ជា សមាជិក នៃ កតិកា សញ្ញា អន្តរជាតិ ស្តី អំពី សិទ្ធិ ពលរដ្ឋ និង សិទ្ធិ នយោបាយ មន្ត្រី ផ្នែក នយោបាយ នៃ សហភាព អឺរ៉ុប លោក Charles Weir ប្រចាំ នៅ ទី ក្រុង បាងកក បាន ថ្លែង ថា សហភាព អឺរ៉ុប មិន យល់ ស្រប នឹង បញ្ហា នេះ ទេ លោក បន្ថែម ថា ត្រូវ តែ គោរព សិទ្ធិ មនុស្ស និង សេរី ភាព ជា មូល ដ្ឋាន ហើយ មិន គួរ ប្រើ ប្រាស់ តុលាការ យោធា នៅ ក្នុង ការ ជំនុំ ជម្រះ ក្តី លើ ជន ស៊ីវិល នោះ ទេ មេ ដឹកនាំ រដ្ឋ ប្រហារ ថៃ ដែល ពី មុន ធ្វើ ជា ទាហាន ហើយ បច្ចុប្បន្ន នេះ គឺ ជា នាយក រដ្ឋ មន្ត្រី ប្រយុទ្ធ ច័ន្ទ អូចា លោក នៅ តែ រក្សា សម្ដី របស់ លោក ដែល ថា ការ កាន់ កាប់ រដ្ឋាភិបាល ដោយ មន្ត្រី យោធា នេះ គឺ ជា ការ ចាំបាច់ ដើម្បី រៀបចំ សណ្ដាប់ ធ្នាប់ ឡើង វិញ និង ធ្វើ កំណែ ទម្រង់ នយោបាយ ដ៏ បែងចែក ខ្លាំង របស់ ប្រទេស នេះ
លោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចន្ទធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា